សួស្តីបងប្អូនថ្ងៃនេះដាលីនចាប់ផ្ដើមបើកបង្រៀនភាសាចិនថ្នាក់ដំបូងបង្អស់ចាជូនដល់បងប្អូនហើយប្រសិនបើបងប្អូនចង់ឲ្យញាតិមិត្តបងប្អូនកូនចៅរៀនភាសាចិនបងប្អូនអាច share វីដេអូនេះដើម្បីទទួលបានវីដេអូជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃយកទៅសិក្សារៀនសូត្រនៅផ្ទះបានជាមួយនឹងនាងខ្ញុំចាដំបូងនេះគឺយើងចាប់ផ្ដើមបង្រៀនពីព្យញ្ជនៈភាសាចិនចាដើម្បីងាយស្រួលអានភាសាចិនលុះត្រាតែយើងចេះព្យញ្ជនៈអញ្ចឹងយើងចាប់ផ្ដើមរៀនព្យញ្ជនៈភាសាចិនជាមួយគ្នាឥឡូវនេះ 第一声母 b b b p p p m m m f f f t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  n n n l l l g g g k k k h h h j j j q q q c c c z z z c c c s s s r r r j j j ch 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 s s s e e e o o o ប្រសិនបើបងប្អូនឆ្ងល់ពាក្យណាមួយឬមិនច្បាស់ពាក្យណាមួយបងប្អូនអាច comment នៅក្រោមវីដេអូនេះបាន謝謝大家。